อรหัตตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอรหัตตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอรหัตตสัมมาสัมพุทธัสสะរតនតយស្សវន្តិមិខ្ញុំព្រះអង្គសូមគោរពនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតន៍ហើយមានព្រះពុទ្ធព្រះធម្មរតនៈ1និងព្រះសង្ឃរតនៈ1ដោយសេចក្តីគោរពនិងដោយចិត្តជ្រះថ្លាសន្និមស្ការក្រាបថ្វាយបង្គំចំពោះព្រះសង្ឃថេរៈគ្រប់ព្រះអង្គបានសេចក្តីរាប់អានចំពោះបុគ្គលគ្រប់ព្រះអង្គផងដែរចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទទាំងអស់ចាគណៈកម្មការដូនជីតាជីញាតិញោមពុទ្ធបរិស័ទបងប្អូនប្រុសស្រីជិតឆ្ងាយទាំងអស់បាទថ្ងៃនេះថ្ងៃបានណាញាតិញោមណា300ខែចេះបាទនៅឆ្នាំនៃពុទ្ធសករាជ2563នៅពេលរសៀលឥឡូវនេះម៉ោង2ជាងហើយញាតិញោមបានចេញមកដើម្បីសិក្សាស្ដាប់នៅព្រះវិន័យបងពីម៉ោង2ដល់ម៉ោង3រសៀលកម្មវិធីថ្ងៃឧបោសថប្រចាំនៅនិគរតវ័នកុលតឹងហ្នឹងគឺកម្មវិធីព្រះវិន័យបងនេះវាតបតបទៅទៀតទៅក៏មានពិសោធន៍មានអភិធម្មពេលល្ងាចទៅក៏មានកម្មវិធីសន្ទនាព្រះវិន័យបូជាប្រតិបសម្ដែងព្រះធម៌ដល់យប់ចឹងទៅបងកម្មវិធីជាបុណ្យកុសលហ្នឹងគឺថាពេញមួយថ្ងៃរហូតដល់យប់បងនិយមដែរជាអ្នកត្រូវការប្រាថ្នាដោយប៉ុនហ្នឹងគឺថាមានឱកាសបានបំពេញបុណ្យបានច្រើនណាស់ញាតិញោមច្រើនបងយ៉ាងសំខាន់នៅលើសទ្ធាប្រកបព្រមទៅដោយបញ្ញារបស់ពុទ្ធបរិស័ទកណ្ដាលបើមានសទ្ធាមានបញ្ញាហើយគឺថាអាចប្រើប្រាស់នៅអាយុជីវិតពេលវេលាដែលប្រតទៅហ្នឹងគឺថាឲ្យជាជីវិតដែលមានតម្លៃពេលវេលាដែលមានតម្លៃស្មើដោយព្រះមច្ឆរិយធម៌បងហើយបើសិនបើមិនបានប្រើប្រាស់នៅជីវិតពេលវេលាហ្នឹងឲ្យវាប្រតទៅក្នុងព្រះមច្ឆរិយធម៌ទេជីវិតហ្នឹងអត់មានន័យខ្លឹមសារទេណាអត់មានន័យខ្លឹមសារទេរស់នៅនឹងគ្រាន់តែកំដរកំដរអីគេញាតិញោម
កំដរបាបកំដរអកុសលអីចឹងទៅប្រិតទៅថែមទាំងជីវិតហ្នឹងក៏វាមិនសុខវាមិនស្រួលអីញាតិញោមស្រួលដែរញាតិញោមរងអីបាទចាស់ចាស់ចឹងទៅឈឺផងអីផងទៅស្រួលដែរមើលទៅស្រួលអីទេបាទហើយញោមរស់នៅធ្វើអីរងអីហ្នឹងរស់នៅធ្វើអីបងរស់នៅមិនស្រួលចេះតែចង់រស់នៅដែរណែអឹមស្រួលអីសោះបងមកពេលខ្លះចេះតែគិតគិតរឿងរស់នៅរាល់ថ្ងៃហ្នឹងតែថាម្នាក់ម្នាក់ហ្នឹងវាសិតទៅຕົកសិតលំបាកបាទនៅមានកម្រិតចឹងណាញ៉ោមហើយអ្នកខ្លះឈឺឈឺគ្មានពេលស្រាក់ស្រានមានពេលសบายលហើយអីចឹងទៅគេថារស់នៅដោយត្រត្រង់រស់នៅដោយការរស់នៅដើម្បីត្រត្រង់សេចក្តីទុកចឹងមែនអត់ទេញ៉ោមរស់នៅហ្នឹងក៏ថាដើម្បីត្រត្រង់សេចក្តីទុកហ្នឹងរស់នៅជាមួយទុកហើយចេះតែចង់រស់នៅចង់រស់នៅយ៉ាងស្លាប់មកនិយាយចឹងទៅចេះដឹកឃើញញោមអាត្មាបងគាត់ឈឺទុកលំបាកហើយទៅហើយមើលស្ថានភាពរបស់គាត់ហ្នឹងគឺថាធ្ងន់ធ្ងរណាណាគាត់ឈឺគាត់ຕົកគាត់លំបាកអញ្ចឹងទៅប៉ុន្តែតែចិត្តតែចង់នៅតែចង់រស់បើចង់រស់ហ្នឹងហើយចឹងអាត្មាចិត្តតែគិតចិត្តតែគិតថាមើលទៅវាຕົកវាលំបាកចិត្តចិត្តនឹកឃើញចង់រស់ហ្នឹងស្រឡាញ់ការរស់ហើយញោមគាត់ចាំបញ្ជាក់ថាដើម្បីថាវាຕົកវាលំបាកយ៉ាងម៉េចដែរតែចង់រស់ញាតិញោមជាទូទៅមិនថាណាចិត្តណាទេញាតិញោមមើលខ្លះហ្នឹងដេកទាំងកទេលទៅណាមកណាមរួចវៃវៃគ្រប់យ៉ាងទៅលើគេជួយជួយຕົកជួយគ្រាជួយលើកជួយដាក់មិនន័យថាស្រីរាវៈយវៈវាលែងឋិតនៅក្នុងការបង្កប់បញ្ជាឬក៏វាលែងឋិតនៅក្នុងអំណាចរបស់ខ្លួនណាប៉ុន្តែតែចង់រស់មិនថាទេរឿងចង់រស់ហ្នឹងអាត្មាហ្នឹងក៏ចង់រស់ដែរបាទប៉ុន្តែយើងចង់សួរថាតើការរស់នៅរបស់យើងហ្នឹងរស់នៅដើម្បីអីយ៉ាងហ្នឹងណាដល់ដែលយើងចង់បានរស់នៅនឹងរស់នៅដើម្បីអីណាតែញោមចេះមិញថារស់នៅទៅដើម្បីបានពេញបុណ្យកុសលប្រិតធ្វើពើល្អសេចក្តីល្អអញ្ចឹងទៅនឹងល្អណាញោមហើយនិយាយអញ្ចឹងទៅមិនមែនឲ្យញោមលែងចង់រស់ឲ្យទៅស្លាប់មិនមែនអញ្ចឹងទេណាញោម
ហើយអាត្មានិយាយហ្នឹងគឺគាត់តែចង់បញ្ជាក់ថាចង់បញ្ជាក់ត្រង់ថាតើខ្លឹមសារជីវិតដែលយើងត្រូវរស់នៅហ្នឹងវាជីវិតដែលមានខ្លឹមហ្នឹងវានៅត្រង់ណាអញ្ចឹងណាដល់ដែលយើងគ្រប់គ្នាចង់រស់នេះសំបីឈឺຕົកលំបាកលំបិនមិនសុខមិនស្រួលយ៉ាងណានៅតែចង់រស់ប៉ុន្តែសួរថាតើយើងរស់នៅដើម្បីអីហេតុអីបានជាយើងចង់រស់នៅហើយញោមត្រូវពិចារណាមើលខ្លួនឯងផងណាយើងចង់រស់ហ្នឹងឯងចង់រស់ចេះតែខំប្រឹងរស់ទៅញោមតាមបានទេញោមអឺចង់រស់ចេះតែខំប្រឹងរស់ទៅសារបានគ្រប់គ្រាន់ចំណីហើយឲ្យមានជីវជាតិជៀសវាងចំណីដែលចំណីតោះចំណីតោះចំណីតោះអញ្ចឹងណាណូសម្រាប់បានគ្រប់គ្រាន់អញ្ចឹងទៅសារបានគ្រប់គ្រាន់ទៅឲ្យមើលថែតមទៅសុខភាពនឹងបណ្ដៃខ្លឹមសារនៃជីវិតគឺការរស់នៅវាមិនមែនក្រន់តែរស់ចង់នៅមើលគេមើលឯងហ្នឹងទេញោមនៅខ្លះគាត់ថាងរស់នៅទៅបានយូរតិចចង់នៅមើលគេមើលឯងមើលពិភពលោកញោមមិនមានគិតចឹងទេចង់មើលពិភពលោកតិចទៀតនោះវាវត្តទៅយ៉ាងម៉េចទៅចង់រស់នៅមើលពិភពលោកមានអីគួរឲ្យមើលទេញោមពិភពលោកហ្នឹងនោះណែវាពោពេញទៅដោយសេចក្តីទុកច្រើនបែបច្រើនប្រការវាអត់មានខ្លឹមសារអីទេបងអង្គតែសេចក្តីទុកនឹងយមយីសត្វលោកនឹងគឺក្រៃលែងណាហើយបងតែសមន្តមៈសារោសមន្តមៈសារោលោកោតិសាសភាសមេរិតាអិឆាងបវៈនមតណោនេតសាសង្អណោសិតังថាលោកមិនមានក្លឹមដែលជំវិញសង្ខាក្នុងទឹកទាំងពួងយកញោកាលតថាគតប្រាថ្នាសេចក្តីចម្រើនដើម្បីខ្លួនមិនបានឃើញទីណាមួយដែលຕົកមិនយំញីទេពីរោះញាតិអង្គគេថាញោមរៀនឲ្យចាំផងទៅបើរៀនឲ្យចាំទៅដើម្បីកុំឲ្យនៅត្រេកអត្រេកអាលក្នុងលោកនឹងហើយលោកដែលមានសេចក្តីទុកញោមញីនឹងអញ្ចឹងយើងខំប្រឹងរស់នឹងគឺថារស់ដើម្បីយកឱកាសពេលវេលាមកសិក្សាធម៌ស្រាប់ពធម៌ធ្វើទានសាសិលអប់រំចម្រើនភេវនាអញ្ចឹងទៅបងញ៉ាំងកុសលធម៌ហ្នឹងឲ្យបានដល់ព្រមអញ្ចឹងណាញោមបាទអាហ្នឹងវាទៅជាខ្លឹមសារនៃជីវិតបងសំដីនៃជីវិតមុតតំងណាជាជីវិតដ៏ឧត្តមជីវិតឧត្តមហ្នឹងគឺជាជីវិតបស់បុគ្គលដែលជាអ្នកបដិបត្តិទៅនៅក្នុងអរិយមគ្គប្រកបដោយអង្គ8ជាជីវិតនៃការរស់នៅដែលប្រកបព្រមទៅដោយបញ្ញាបញ្ញាជីវិតបញ្ញាជីវ័ងជីវិតមហោសិដ្ឋัง
ជីវិតរបស់បុគ្គលអ្នករស់នៅដោយបញ្ញាហ្នឹងគឺជាជីវិតដ៏ប្រសើររស់នៅដោយបញ្ញាហ្នឹងរស់នៅយ៉ាងម៉េចមានទ្រព្យក៏ធ្វើទានទៅរក្សាសិលទៅសិល5ឧបោសថសិលអញ្ចឹងទៅសិក្សាធម៌ស្ដាប់ធម៌បរិបត្តិធម៌ចម្រើនទៅក្នុងពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិទៅព្រឹកឡើងថ្វាយគង់ព្រះងាកថ្វាយគង់ព្រះសូត្រធម៌មស្ការសមាធិស្ដាប់ធម៌អីចឹងទៅធ្វើនៅក្នុងកិច្ចការងារដែលប្រាសចតុការងារដែលនាំមកនៅប្រយោជន៍សុខសម្រាប់ខ្លួនឯងឬក៏ប្រយោជន៍សុខសម្រាប់ជនទូទៅចឹងទៅតាមដែលយើងអាចធ្វើបានចឹងណាជាពិសេសទៅគឺការបរិបត្តិទៅនៅក្នុងអរិយមគ្គដែលប្រកបទៅដោយអង្គ8ជីវិតព្រះអរិយគឺជាជីវិតដ៏ឧត្តមនឹងនៅក្នុងគម្ពីរវិសុទ្ធិមគ្គដូចសម្ដែងហ្នឹងអញ្ចឹងយើងវាមិនទាន់ជាព្រះអរិយហ្នឹងក៏ដោយប៉ុន្តែថាយើងបរិបត្តិនៅក្នុងអរិយមគ្គដែលប្រកបដោយអង្គ8ហ្នឹងជីវិតគឺការរស់នៅរបស់យើងហ្នឹងក៏ជាជីវិតដ៏ឧត្តមដែរជាជីវិតដ៏ប្រសើរដែរណាធម្មជីវិណោគឺថារស់នៅប្រកបដោយធម៌អញ្ចឹងទៅអាហ្នឹងវាជាខ្លឹមសារវាជាតម្លៃរបស់ជីវិតដែលយើងរស់នៅឬក៏ពេលវេលាដែលយើងរស់នៅព្រឹកទៅមួយថ្ងៃហ្នឹងសម្បីថាជីវិតហ្នឹងវាមានសេចក្តីទុកបៀតបៀនច្រើនបែបច្រើនប្រការយ៉ាងណាក៏ដោយញាតិមឲ្យសុខឲ្យស្រួលវាមិនសុខវាមិនស្រួលអីទេញាតិមថាញាតិយមចាស់ចាស់អីអាត្មាហ្នឹងក៏វាមិនស្រួលដែររស់នៅឈឺដូចមិនជាសោះញាតិមបាទដល់ធ្វើម៉េចឥឡូវរស់នៅរងចាំសេចក្តីស្លាប់ឯញោមគាត់សួរថាកូនចាស់សុខសប្បាយទេសុខភាពអីទេមកថាអីទេញោមរស់នៅរាល់ថ្ងៃហ្នឹងរងចាំសេចក្តីស្លាប់អាហ្នឹងវាជាក់ស្ដែងវាចឹងអីញោមសេចក្តីស្លាប់មកដល់ថ្ងៃណាថ្ងៃហ្នឹងទៅយើងទៅខ្វល់ពេកក៏វាបានត្រឹមតែកើតទុកហ្នឹងឯងអ្នកញោមមានរស់នៅចាំសេចក្តីស្លាប់ទេរងហើយចាំដែរចាំរស់នៅចាំស្លាប់ហ្នឹងចាំតាំងថ្ងៃមកជាដេកខ្ញុំក៏គៀងទៅបដើបដើហ្នឹងថ្ងៃណាទេអាហ្នឹងវាចឹងអីប៉ិនថាកុំឲ្យក្រន់តែរងចាំហ្នឹងណាហើយយើងវាមិនតន់ស្លាប់ហ្នឹងប្រើប្រាស់ពេលវេលាហ្នឹងឲ្យបានទៅប្រយោជន៍ទៅមុនសេចក្តីស្លាប់មកដល់ដល់បាននេះយ៉ាងនោះអឺសេចក្តីຕົកហ្នឹងគ្មាននរណាថាមិនຕົកទេចាស់ហ្នឹងគ្មាននរណាថាមិនចាស់ទេស្លាប់ហ្នឹងគ្មាននរណាថាមិនស្លាប់ទេអញ្ចឹងមុនសេចក្តីស្លាប់មកដល់ក៏បីធ្វើសេចក្តីល្អឲ្យបានហ្នឹងយើងរស់នៅចាំស្លាប់ទៅយ៉ាងនោះបណ្ឌិតថាមែនរស់នៅនឹងត្រឹមតែចាំស្លាប់ទេសេចក្តីស្លាប់ដែលវាមិនទាន់មកដល់ក៏យើងត្រូវប្រើប្រាស់ជីវិតនឹងឲ្យជាជីវិតដ៏ប្រសើរត្រង់ឯថា
ហើយបានចម្រើនទៅដោយកុសលធម៌អំពើល្អសេចក្តីល្អក្នុងចិត្តសន្តានហ្នឹងទៅបើមុនសេចក្តីស្លាប់មកដល់ហ្នឹងស្លាប់ទៅក៏មានកុសលជាទីពឹងសម្រាប់ខ្លួនទៅកាន់បរលោកឬក៏ព្យាយាមប្រឹងប្រែងទៅព្យាយាមប្រឹងប្រែងប្រិតក្នុងធម៌ក្នុងវិន័យទៅអាចធ្វើឲ្យជាក់ច្បាស់នៅអរិយមគ្គរិយផលបច្ចុប្បន្នហ្នឹងក៏មានយ៉ាងនោះអរិយព្យាយាមមានប្រធារអង្គខ្លះយើងសិក្សាតាមពធព្រះវិន័យទៅលោករង្គាសរង្គាសរឿងសេចក្តីស្លាប់ទៅទាំងដែលនៅមានកិលេសសេចក្តីស្លាប់ហ្នឹងលោកថាវាមិនមានអីដែលត្រូវភ័យខ្លាចតក់ស្លុតទេប៉ុន្តែថាដែលលោកស្លាប់ទៅទាំងដែលនៅមានកិលេសហ្នឹងវាជាសេចក្តីស្លាប់ដែលគួរដល់ការរង្គាសចឹងលោកសុំពេលវេលាអំពីចៅអំពីអ្នកដតីថាមកយប់មកថ្ងៃអីចឹងទៅដើម្បីលោកប្រព្រឹត្តសមណធម៌ដើម្បីឲ្យដល់នាទីបំផុតនៃកិច្ចទេលោកត្រូវការប្រាថ្នាចង់បានតាំងពីមុនមកនោះនៅបើដោយក្នុងមហាតបឋានសោតតកថាលោកលើកឡើងពីរឿងវិធារៈអីលោកសុំពេលវេលាចោលមកយប់បែបជាយាមសុខចិត្តយកដុំថ្មមកគុកបាក់ស្មងលោកមិនទៅខ្លាចស្លាប់ទេបើនេថាលោករង្គាសត្រង់ឯថាការស្លាប់ទៅតែនៅមានកិលេសចឹងលោកសុំពេលវេលានឹងមកយប់បែបជាយាមព្រះសមណធម៌បែបកាន់យកនៅព្រះរហ័តទៅចឹងហើយយើងគ្រប់គ្នាគ្រប់ព្រះអង្គញាតិញោមនឹងមានណាមកចាប់ចងឲ្យទេញាតិញោមទាំងដែលសេចក្តីស្លាប់ហ្នឹងក៏វានៅប្រកបនៅមុខហ្នឹងហើយយើងមិនយកពេលវេលាហ្នឹងមកព្យាយាមប្រឹងប្រែងព្រះសមណធម៌ហើយយើងសង្ឃឹមអីបងខ្ញុំអីបានអីចឹងហេតុនេះទៀនមកដល់ហើយក៏យើងធ្វើទៅទៀននឹងហេតុនេះសិលមកដល់ហើយក៏ឲ្យដល់ព្រមទៅសិលនឹងហេតុនេះសមាធិមកដល់ហើយក៏ចម្រើនទៅសមាធិនឹងហេតុនេះវិបស្សនាមកដល់ព្រមហើយក៏ប្ររពការចម្រើននៅវិបស្សនានឹងទៅកាន់យកនៅកុសលធម៌ឲ្យបានទៅសលធម៌នឹងទៅជាទីពឹងយ៉ាងកក់ក្ដៅសម្រាប់ជីវិតការរស់នៅបច្ចុប្បន្នបរលោករហូតដល់យើងរួចផុតចាក់ទុកបានណាបាទចឹងប្រឹងរស់ហើយចង់រស់ខំប្រឹងរស់រស់ទាំងទុកទាំងលំបាកហើយក៏ត្រូវតែខំក្នុងការចម្រើននៅកុសលធម៌នឹងដែរមិនក្រាន់តែខំរស់ទេត្រូវតែខំចម្រើននៅកុសលធម៌នឹងផងដែរនឹងទៅជាជីវិតដ៏ប្រសើរជាជីវិតនៃការរស់នៅដែលប្រកបទៅដោយបញ្ញារស់នៅដោយធម៌ធម្មជីវិណោគឺថារស់នៅប្រកបដោយធម៌ជីវិតមុតតំងគឺជាជីវិតដ៏ឧត្តមនឹងប៉ុណ្្នឹងបាទមកគាត់រលឹកដឹកឃើញទៅទៅណាប៉ុណ្្នឹងទៅបាទឥឡូវថ្ងៃនេះញាតិញោមសិក្សាព្រះវិន័យជាបន្តទៀតបាទហើយសិលមុនញាតិញោមសិក្សាស្ដាប់មកដល់ណាហើយបាទតេតងរឿងព្រះថេរៈសោណៈបាទព្រះតេរៈសោណៈកោលេវិសៈលោកជាបុគ្គលដែលមានបុណ្យបានធ្វើទុកមកលោកសម្បូរដោយសេចក្តីសុខ
ត្រូវញាតិនឹងយកចិត្តទងដាក់មើលថែរក្សាក្រៃលែងមែនតើនេះនោះយើងបានស្ដាប់ប្រវត្តិរឿងរ៉ាវរបស់លោកហើយសុកសុកមែនតើណាមានរោមដោះនៅបាត់ជើងអីទៀតអូដល់ព្រះជាចង់ឃើញចង់ជួបទៀតនឹងអីបានចូលមកកាន់ភ្នោះពោះជាបព្វជិតហើយនឹងក៏ព្យាយាមប្រឹងប្រែងដើម្បីឲ្យបានសម្រេចនៅព្រះរហ័តលោកសម្បូរដោយសេចក្តីសុខបោដោយសេចក្តីសុខហើយប៉ុន្តែនៅតែមានចិត្តចង់ពោះហ្នឹងអញ្ចឹងបានអាត្មាពេលខ្លះចេះគិតគិតតកតងប្រវត្តិរឿងរ៉ាវប្រធារៈអីផ្សេងផ្សេងញាតិញោមមើលខ្លះក៏ចេញអំពីសក្តិត្រកូលខ្លះចេញអំពីរាជៈត្រកូលខ្លះជាសភ័យជាកហបតីកហបតីបុតអីចឹងទៅមានលៀបមានយោត្រកសម្បត្តិច្រើនច្រើនសម្បូរទៅដោយសេចក្តីសុខអីចឹងប៉ុន្តែថាលោកចេញមកបោះបានបងឯដោយថ្មអីមានអីដល់ឯកណាគ្រប់ព្រះអង្គច្រើនព្រះអង្គអីមានទៅជាអ្នកសម្បូរបែបឯទេបងចឹងបានថាវាអត់មានអីត្រូវអឡោះអឡៃស្នោះសណ្ដោកស្ដាយអីត្រូវការប្រាថ្នាចង់បានអីហ្នឹងមែនតែនទៅហ្នឹងគាត់ថាគួរតែប្រព្រឹត្តទៅដើម្បីលះបង់នៅលោកាមិសៈក្នុងលោកនេះចោលចេញតាមពធរដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអញ្ចឹងហ្នឹងពេលខ្លះពិចារណាអញ្ចឹងទៅក៏វាជាឧបាយជាឧបាយមួយដើម្បីឲ្យបានឋិតនៅក្នុងភាពជាអ្នកបុគ្គលចឹងដែរញាតិញោមអាត្មាពេលខ្លះចេះតែនិយាយរំលឹកលោកខកសាមណេរហ្នឹងពេលខ្លះចេះនិយាយរំលឹកលោកអីចឹងទៅមើលប្រទេរៈធំធំដែលលោកលះបង់សម្បត្តិដែលជាលោកិយសម្បត្តិរាជសម្បត្តិទ្រព្យសម្បត្តិដែលច្រើនច្រើនមកបុះអីចឹងឯងដូចជាព្រះសោណៈកលិវិស័កអីចឹងលោកសម្បោបនសម្បោទៅដោយសេចក្តីសុខប៉ុន្តែថាលោកឃើញនៅព្រះមច្ឆរិយធម៌ហ្នឹងថាវាមានតម្លៃលើសលើសនឹងអ្វីដែលលោកកំពុងតែមានហើយព្រះមច្ឆរិយធម៌ហ្នឹងគឺថាបុគ្គលអ្នកប្រព្រឹត្តហើយហ្នឹងគឺថាអាចឲ្យរួចផុតចាក់ទុកបានហើយត្រង់សម្បត្តិនេះមិនមែនទៅនាំដំណើរឲ្យរួចផុតចាក់ទុកបានទេយល់ទេមានបណ្ណាច្រើនបណ្ណាក៏ដោយមិនដែលនាំដំណើរម្នាក់ឲ្យរួចផុតចាក់ទុកបានទេមាននៃការប្រព្រឹត្តនៅព្រះមច្ឆរិយធម៌តែប៉ុណ្ណោះទើបជាដំណើរឲ្យរួចផុតចាក់ទុកហ្នឹងឯងចឹងមិនថាវាមិនគួរស្នោះអឡោះអឡៃអីទេខ្ញុំបាទដោយព្រះធរៈអីចឹងលោកបុះហើយនឹងព្យាយាមប្រឹងប្រែងដើរចង្ក្រមក្រណទីកន្លែងដែលលោកដើរចង្ក្រមនឹងបែកឈាមដូចជាទីគេសម្រាប់គោព្យាយាមណាស់ញាតិញោមមើលហើយញាតិញោមដើរទៅវាមិនបែកអីចឹងទេបាទបើនៅលោកជាសុខកមលជាតិលោកដើរដើរជាន់ដីហ្នឹងដល់ពេលមកបុះហើយត្រូវដើរចង្ក្រមនៅព្រៃនៅអីចឹងវាមិនទៅស្រួលណាស់ញាតិញោមណា
តែការព្យាយាមរបស់លោកវាខ្លាំងពេកទៅវាធ្វើឲ្យលោករវើរវាយកើតចិត្តរវើរវាយចង់សឹកណារកសម្បត្តិនឹងក៏មានសឹកមកបរិភោគកាមគុណផងធ្វើបុណ្យផងទៅក៏បានលោកគាត់ថាលោកហ្នឹងវាតែថាវាអត់មានភ័ព្វអត់មានភ័ព្វដើម្បីណាបានត្រាស់ដឹងជាព្រះអរហន្តណាសម្បីលោកព្យាយាមប៉ណ្ណឹងហើយនៅតែមិនបានសម្រេចនៅព្រះវិជាព្រះអរហន្តអញ្ចឹងសឹកទៅនៅទៅអីវាព្យាយាមបានសម្រេចព្រះអរហន្តដដែលអញ្ចឹងណាណានេះលោកគិតអញ្ចឹងចឹងហើយបានព្រះសម្មាសម្ពុទ្ធព្រះអង្គជ្រាបស្ដេចមកប្រកាសទីចំពោះមុខទៅក៏អប់រំប្រៀបទៅដោយខ្សែពិនតាំងពេកធូពេកនិងខ្សែជាកណ្ដាលអីចឹងទៅលោកយល់នៅការប្រៀបធៀបទៅក៏ធ្វើអន្ត្រីនឹងឲ្យស្មើអន្ត្រីនឹងមានសតិន្ត្រីវិរិយន្ត្រីសតិន្ត្រីសមាធិន្ត្រីនិងបញ្ញន្ត្រីធ្វើអន្ត្រីទាំង5នឹងឲ្យស្មើដល់ធ្វើអន្ត្រីនឹងឲ្យស្មើតាំងនៅជាកណ្ដាលហើយក៏បានសម្រេចព្រះអរហន្តទៅដល់លោកបានសម្រេចព្រះអរហន្តហើយក៏មានដំណងដើម្បីនឹងទៅប្រកាសនៅអរហន្តផលនោះក្នុងសំណាក់ព្រះដែលមានព្រះភិបផងឥឡូវតថ្ងៃមុនហ្នឹងបានមកដល់កន្លែងហ្នឹងលើតញាតិញោមស្ដាប់តទៅមុខទៀតហើយទៅមុខទៅដល់ចំណុចដែលព្រះសម្មាសម្ពុទ្ធព្រះអង្គអនុញ្ញាតរឿងស្បែកជើងនឹងភិក្ខុទាំងឡាយពីដើមអត់ទាន់បានព្រះមានភិក្ខុព្រះអង្គអនុញ្ញាតឲ្យប្រើប្រាស់ស្បែកជើងទេបើតិចទៀតទៅញាតិញោមស្ដាប់ទៅឃើញរឿងហ្នឹងលើស្ដាប់រឿងតទៀតសិនដល់បៃដកហ្នឹងលំដាប់នោះកាលព្រះសោណៈដ៏មាននិយោបានសម្រេចព្រះរហិតហើយក៏មានសេចក្តីត្រេះរិះគិតដូច្នេះថាបើដូច្នោះមានតែអាត្មាអញនឹងសម្ដែងគុណគឺអរហត្តផលក្នុងសំណាក់ព្រះដ៏មានព្រះភិក្ខុវិលេនោះព្រះសោណៈដ៏មាននិយោបានចូលទៅគាល់ព្រះដ៏មានព្រះភិក្ខុលុះចូលទៅដល់ហើយក៏ក្រាបថ្វាយបង្គំព្រះដ៏មានព្រះភិក្ខុរួចអង្គុយក្នុងទីដ៏សមគួរព្រះសោណៈដ៏មានអាយុអង្គុយក្នុងទីដ៏សមគួរហើយក៏បានក្រាបបង្គំទូលពាក្យនេះនឹងព្រះដ៏មានព្រះភិក្ខុថាបបិទ្ធព្រះអង្គដ៏ចម្រើនភិក្ខុណាជាព្រះរហន្តខ័យណាស្របបានសិក្សាព្រះមេចាចប់ហើយមានកិច្ចសម្រេចហើយមានភារៈដាក់ចុះហើយតែកថាលោកពយលភារៈហ្នឹងកិលេស10យ៉ាងនិងខណ្ឌ5ជាដើមឈ្មោះថាភារៈភារៈហ្នឹងគឺគ្រឿងធ្ងន់ដែលហៅថាមានភារៈដាក់ចុះហើយគឺអស់រវល់ដោយកិលេសនិងខណ្ឌជាដើមនោះតទៅទៀតយើងសពថ្ងៃហ្នឹងវានៅមានភារៈអញ្ចឹងណារវល់ខ្វល់ទៅដល់អំណាចនៃកិលេសខ្វល់ទៅខណ្ឌ5ហ្នឹងខ្វល់ដែររងអីញ៉ឹងបើខណ្ឌ5ហ្នឹងត្រូវការអីខ្លះបងណាឬការសពបែបយ៉ាងហ្នឹងហើយវាព្រឹតទៅដល់អំណាចនៃកិលេសហ្នឹងផងមែនតែនទៅ
្រឹមតែបច្ច័យ4អីហ្នឹងមកគ្រប់គ្រាន់ហ្នឹងវាមិនសូវប្រមាណទេប៉ុន្តែដល់អំណាចនៃកិលេសហ្នឹងអានេះវាចេះតែចង់យ៉ាងនេះចង់យ៉ាងនោះទៅទៅជារឿងងុនរឿងកង្វល់ចឹងទៅដល់អំណាចនៃកិលេសហ្នឹងចឹងដល់អំណាចនៃកិលេសហើយនឹងភរៈគឺខណ្ឌហ្នឹងឯងបាទចឹងព្រះអរហន្តលោកមានកិលេសនិងខណ្ឌហ្នឹងដាក់ចុះហើយឈ្មោះថាមានភរៈហ្នឹងដាក់ចុះហើយបាទបានសម្រេចប្រយោជន៍របស់ខ្លួនហើយមានកិលេសជាគ្រឿងប្រកបសត្វក្នុងភពអស់ហើយមានចិត្តផុតស្លាហើយចាក់កិលេសព្រោះដឹងដល់ប្រប្រីភិក្ខុនោះមានអជាស្រ័យបង្អោនទៅកាន់ហេតុទាំង6យ៉ាងគឺមានអជាស្រ័យបង្អោនទៅកាន់និកមៈថាក្រាលោកបយលថាបានចាក់ធ្លុកត្រាស់ដឹងធ្វើឲ្យជាច្បាស់នៅព្រះអរហន្តគឺអរហន្តហ្នឹងមានអជាស្រ័យបង្អោនទៅក្នុងទីស្ងាត់មួយមែននិយាយពីរឿងអជាស្រ័យរបស់លោក6យ៉ាងគឺមានអជាស្រ័យបង្អោនទៅកាន់និកមៈគឺអរហន្តហ្នឹងមួយមានអជាស្រ័យបង្អោនទៅក្នុងទីស្ងាត់ហ្នឹងមួយមានអជាស្រ័យបង្អោនទៅកាន់សេចក្តីមិនជាបាទមួយមានអជាស្រ័យបង្អោនទៅកាន់ភ័យជាគ្រឿងអស់ទៅនៃឧបាទានហ្នឹងមួយមានអជាស្រ័យបង្អោនទៅកាន់ភ័យជាគ្រឿងអស់ទៅនៃតណ្ហាមួយមានអជាស្រ័យបង្អោនទៅកាន់សេចក្តីមិនវង្វេងមួយបបិទ្ធព្រះអង្គដោយចម្រើនមានហេតុថាក្នុងពេលនេះមានលោកដ៏មានអាយុពួកខ្លះមានសេចក្តីរិះគិតដូច្នេះថាលោកដ៏មានអាយុនេះឈ្មោះថាមានអាជាស្រ័យបង្អោនទៅកាន់នេកមៈព្រោះអាស្រ័យនៅគុណគ្រាន់តែសេចក្តីជឿប៉ុណ្ណោះឯងបបិទ្ធព្រះអង្គដ៏ចម្រើនបុគ្គលកុំក៏បីយល់ហេតុនេះដូច្នេះឡើយបបិទ្ធព្រះអង្គដ៏ចម្រើនឯភិក្ខុដែលជាខេណាស្របបានសិក្សាព្រះមេចាចប់ហើយមានកិច្ចសម្រេចហើយកាលមិនបានពិចារណាខ្លួនដែលមានកិច្ចត្រូវធ្វើឬមិនបានពិចារណានៅសេចក្តីចម្រើននៃកិច្ចដែលខ្លួនបានធ្វើហើយបានឈ្មោះថាមានអាជាស្រ័យបង្អោនទៅកាន់នេកមៈព្រោះអស់រិគៈព្រោះប្រាសចរិគៈហើយឈ្មោះថាមានអាជាស្រ័យបង្អោនទៅកាន់នេកមៈព្រោះអស់ទោសៈព្រោះប្រាសចទោសៈហើយឈ្មោះថាមានអាជាស្រ័យបង្អោនទៅកាន់នេកមៈព្រោះអស់មោហៈព្រោះប្រាសចមោហៈហើយបបិទ្ធព្រះអង្គដ៏ចម្រើនមានហេតុថាក្នុងលោកនេះមានលោកដ៏មានអាយុពួកខ្លះមានសេចក្តីរិះគិតយ៉ាងនេះថាលោកដ៏មានអាយុនេះជាអ្នកប្រាសចលៀបសក្ការៈនិងសេចក្តីសរសើរហើយឈ្មោះថាមានអាជាស្រ័យបង្អោនទៅក្នុងទីស្ងាត់បបិទ្ធព្រះអង្គដ៏ចម្រើនបុគ្គលកុំក៏បីយល់ហេតុនេះដូច្នេះឡើយបបិទ្ធព្រះអង្គដ៏ចម្រើនឯភិក្ខុជាខេណាស្របសិក្សាព្រះមេចាចប់ហើយមានកិច្ចសម្រេចហើយបានពិចារណានៅខ្លួនដែលមានកិច្ចធ្វើហើយឬមិនទាន់បានពិចារណានៅសេចក្តីចម្រើននៃកិច្ចដែលខ្លួនបានធ្វើហើយឈ្មោះថាមានអាជាស្រ័យបង្អោនទៅក្នុងទីស្ងាត់ព្រោះអស់រិគៈព្រោះប្រាសចរិគៈហើយឈ្មោះថាមានអាជាស្រ័យបង្អោនទៅក្នុងទីស្ងាត់ព្រោះអស់ទោសៈព្រោះប្រាសចទោសៈហើយឈ្មោះថា
មានអជាស្រ័យបង្អោនទៅក្នុងទីស្ងាត់ព្រោះអស់មោហៈព្រោះប្រច្ចៈមោហៈហើយបើពិតព្រះអង្គដ៏ចម្រើនមានហេតុថាក្នុងលោកនេះមានលោកដែលមានអាយុពួកខ្លះមានសេចក្តីរិះគិតយ៉ាងនេះថាលោកដែលមានអាយុនេះកាលត្រឡប់មកកាន់សេចក្តីប្រកាន់សិលប្រកាន់វត្តដោយសភាវៈថ្លៃថ្លាឈ្មោះថាមានអយេស្រ័យបង្អោនទៅកាន់សេចក្តីមិនជាបាទបើពិតព្រះអង្គដ៏ចម្រើនបុគ្គលក៏ក៏បីយល់ហេតុនេះដូច្នេះឡើយបើពិតព្រះអង្គដ៏ចម្រើនភិក្ខុជាខេណាស្របបានសិក្សាព្រះម្ចាស់ចប់ហើយមានកិច្ចសម្រេចហើយមិនបានពិចារណានៅខ្លួនដែលមានកិច្ចត្រូវធ្វើឬមិនបានពិចារណានៅសេចក្តីចម្រើននៃកិច្ចដែលខ្លួនធ្វើហើយឈ្មោះថាមានអយេស្រ័យបង្អោនទៅកាន់សេចក្តីមិនជាបាទព្រោះអស់រិកៈព្រោះប្រច្ចៈរិកៈឈ្មោះថាមានអយេស្រ័យបង្អោនទៅកាន់សេចក្តីមិនជាបាទព្រោះអស់ទោសៈព្រោះប្រច្ចៈទោសៈឈ្មោះថាមានអយេស្រ័យបង្អោនទៅកាន់សេចក្តីមិនជាបាទព្រោះអស់មោហៈព្រោះប្រច្ចៈមោហៈហើយឈ្មោះថាមានអយេស្រ័យបង្អោនទៅកាន់ធ្វើជាគ្រឿងអស់ទៅនៃឧបាទានព្រោះអស់រិកៈព្រោះប្រច្ចៈរិកៈហើយឈ្មោះថាមានអយេស្រ័យបង្អោនទៅកាន់ធ្វើជាគ្រឿងអស់ទៅនៃឧបាទានព្រោះអស់ទៅព្រោះអស់ទោសៈព្រោះប្រច្ចៈទោសៈហើយឈ្មោះថាមានអយេស្រ័យបង្អោនទៅកាន់ធ្វើជាគ្រឿងអស់ទៅនៃឧបាទានព្រោះអស់មោហៈព្រោះប្រច្ចៈមោហៈហើយឈ្មោះថាមានអយេស្រ័យបង្អោនទៅកាន់ធ្វើជាគ្រឿងអស់ទៅនៃតណ្ហាព្រោះអស់រិកៈព្រោះប្រច្ចៈរិកៈហើយឈ្មោះថាមានអយេស្រ័យបង្អោនទៅកាន់ធ្វើជាគ្រឿងអស់ទៅនៃតណ្ហាព្រោះអស់ទោសៈព្រោះប្រច្ចៈទោសៈហើយឈ្មោះថាមានអយេស្រ័យបង្អោនទៅកាន់ធ្វើជាគ្រឿងអស់ទៅនៃតណ្ហាព្រោះអស់មោហៈព្រោះប្រច្ចៈមោហៈហើយឈ្មោះថាមានអយេស្រ័យបង្អោនទៅកាន់សេចក្តីមិនវង្វេងព្រោះអស់រិកៈព្រោះប្រច្ចៈរិកៈហើយឈ្មោះថាមានអយេស្រ័យបង្អោនទៅកាន់សេចក្តីមិនវង្វេងព្រោះអស់ទោសៈព្រោះប្រច្ចៈទោសៈហើយឈ្មោះថាមានអយេស្រ័យបង្អោនទៅកាន់សេចក្តីមិនវង្វេងព្រោះអស់មោហៈព្រោះប្រច្ចៈមោហៈហើយបពិតព្រះអង្គដ៏ចម្រើនភិក្ខុកាលបើមានចិត្តផុតស្លាស់ប្រពៃយ៉ាងនេះហើយបើຕົកជារូបទាំងឡាយដែលមានកម្លាំងគួរដឹងច្បាស់ដោយភ្នែកមកកាន់កន្លងនៃភ្នែកក៏មិនបានក្របសង្កត់ចិត្តរបស់ភិក្ខុនោះបានឡើយចិត្តរបស់ភិក្ខុនោះដែលមានអារម្មណ៍មិនបានធ្វើឲ្យច្រឡំដោយកិលេសជាចិត្តឋិតនៅខ្ជាប់ខ្ជួនឥតមានកម្រើកដោយតណ្ហាឡើយពិចារណាឃើញនៅសេចក្តីកើតឡើងនិងសេចក្តីរលត់ទៅនៃចិត្តនោះបើសំឡេងទាំងឡាយដែលមានកម្លាំងគួរនឹងដឹងច្បាស់ដោយត្រចៀកបានក្លិនទាំងឡាយដែលមានកម្លាំងគួរនឹងដឹងច្បាស់ដោយចមោះបានរសទាំងឡាយដែលមានកម្លាំងគួរនឹងដឹងច្បាស់ដោយអណ្តាតបានផោតថាពៈគឺអារម្មណ៍ដែលប៉ះពាល់ត្រូវកាយទាំងឡាយដែលមានកម្លាំងគួរនឹងដឹងច្បាស់ដោយកាយបានធម្មិរម្មណ៍គឺអារម្មណ៍ដែលកើតនឹងចិត្តទាំងឡាយដែលមានកម្លាំងគួរនឹងដឹងច្បាស់ដោយចិត្តបានមកកាន់ផ្លូវនៃចិត្តក៏ក្របសង្កត់ចិត្តរបស់លោកនោះមិនបានឡើយចិត្តរបស់លោកនោះដែលអារម្មណ៍មិនបានធ្វើឲ្យច្រឡំដោយកិលេសជាចិត្តឋិតនៅខ្ជាប់ខ្ជួនឥតមានកម្រើកដោយតណ្ហាឡើយលោកបានពិចារណាឃើញនៅសេចក្តីកើតឡើងនិងសេចក្តីរលត់នៃចិត្តនោះបើពិតព្រះអង្គដ៏ចម្រើនឧបមាដូចជា
ភ្នំថ្មឥតធ្លុះដោយប្រហោងជាភ្នំតាន់សុតបើមានសំណុំខ្យល់ដែលមានកម្លាំងខ្លាំងបក់បោកមកពីទិសខាងកើតក្តីក៏ញ៉ាំងភ្នំនោះឲ្យកម្រើកមិនបានឲ្យរំជួយមិនបានឲ្យញាប់ញ័រមិនបានឡើយបើមានសំណុំខ្យល់ដែលមានកម្លាំងខ្លាំងបក់មកពីទិសខាងលិចក្តីបើមានសំណុំខ្យល់ដែលមានកម្លាំងខ្លាំងបក់បោកមកពីទិសខាងជើងក្តីបើមានសំណុំខ្យល់ដែលមានកម្លាំងខ្លាំងបក់បោកមកពីទិសខាងត្បូងក្តីក៏ញ៉ាំងភ្នំនោះឲ្យកម្រើកមិនបានឲ្យរំជួយមិនបានឲ្យញ័រមិនបានឡើយបើពេលព្រះអង្គដែលចម្រើនវិខកាលមានចិត្តផុតស្រឡះដោយប្រពៃយ៉ាងនេះហើយបើរូបទាំងឡាយដែលមានកម្លាំងគួរនឹងដឹងច្បាស់ដោយភ្នែកមកកាន់កន្លងនៃភ្នែកក្តីក៏ក្រមសង្កត់ចិត្តរបស់លោកមិនបានឡើយចិត្តរបស់លោកនោះដែលមានអារម្មណ៍មិនបានធ្វើឲ្យច្រឡំដោយកិលេសជាចិត្តស្ថិតនៅខ្ចប់ខ្ជួនឥតមានកម្រើកដោយតណ្ហាលោកពិចារណានៅសេចក្តីកើតឡើងនិងសេចក្តីរលត់ទៅនៃចិត្តនោះបើសម្ដែងទាំងឡាយដែលមានកម្លាំងគួរនឹងដឹងច្បាស់ដោយទេជាណានៃលោកដែងដូចមុនឯហ្នឹងបាទក្លិនទាំងឡាយដែលមានកម្លាំងគួរនឹងដឹងច្បាស់ដោយចំបោះក្តីរសទាំងឡាយដែលមានកម្លាំងគួរនឹងដឹងច្បាស់ដោយអណ្ដាតក្តីផលថាពៈទាំងឡាយដែលមានកម្លាំងគួរនឹងដឹងច្បាស់ដោយកាយក្តីធម្មារមទាំងឡាយដែលមានកម្លាំងគួរនឹងដឹងច្បាស់ដោយចិត្តមកកាន់ផ្លូវចិត្តក្តីក៏ក្របសង្កត់ចិត្តរបស់លោកនោះមិនបានឡើយចិត្តរបស់លោកនោះដែលមានអារម្មណ៍មិនបានធ្វើឲ្យច្រឡំដោយកិលេសជាចិត្តស្ថិតនៅខ្ជាប់ខ្ជួនឥតមានកម្រើកដោយតណ្ហាលោករមែងពិចារណានៅសេចក្តីកើតឡើងនិងសេចក្តីរលត់ទៅនៃចិត្តនោះក៏មានឧបមាដូចនោះឯងនេះលោកពលច្រើនបងនេះលោកប្រកាសនៅអរហត្តផលឲ្យលោកបានលើកឡើងពីជាស្រីបោះព្រះរហន្តណាញាតិមជាស្រី6យ៉ាងជាស្រី6យ៉ាងហ្នឹងបានន័យថាភិក្ខុដែលជាព្រះរហន្តអខេណាស្របហ្នឹងគឺថាលោកមានជាស្រីបង្អោនទៅកាន់ហេតុ6យ៉ាងទី1គឺថាបង្អោនទៅក្នុងនិកមៈទី2បង្អោនទៅក្នុងទីស្ងាត់ទី3បង្អោនទៅក្នុងសេចក្តីមិនប្រមាទទី4បងអោនទៅកាន់ធွားជាគ្រឿងអស់ទៅនៃឧបាទានទី5បងអោនទៅកាន់ធွားជាគ្រឿងអស់ទៅនៃតណ្ហាហើយទី6គឺមានអជាស្រ័យបងអោនទៅកាន់សេចក្តីមិនបង្វេងអជាស្រ័យរបស់លោកអ្នកដែលអស់នៅកិលេសជាប្រកែកណាស្របបើវាខុសពីបុគ្គលពួកខ្លះក្នុងលោកនេះគ្រាន់តែនិយាយអញ្ចឹងទៅប៉ុន្តែវាអត់បានដល់កន្លែងហ្នឹងអញ្ចឹងណាបងប៉ុន្តែព្រះរហន្តនឹងឃើញណាស្របគឺលោកមានកិច្ចនេះបានធ្វើហើយឬលោកបានដល់នៅការអស់ទៅនៃកិលេសបងហើយកណាបើលោកដល់នៅការអស់ទៅនៃកិលេសហើយសំបីរូបដែលមានកម្លាំងណាដែលមកកាន់កន្លងនៃចក្ខុក៏មិនអាចគ្របសង្កត់ចិត្តលោកបានអញ្ចឹងបងសំឡេងដែលត្រូវដឹងដោយតិចក្លិនដែលត្រូវដឹងដោយចំបោះណារសដែលត្រូវដឹងដោយអណ្ដាតឯហ្នឹងហើយកាយដែលត្រូវដឹងដោយផតថាពៈ
ធម្មារម្មណ៍ដែលត្រូវដឹងដោយចិត្តអីចឹងទៅសំបីថាល្អឬក៏មិនល្អប៉ុន្តែមកប៉ះពាល់ហើយវាមិនបានគ្របសង្កត់ចិត្តរបស់លោកលោកពិចារណាដល់ការកាត់ឡើងនៃនឹងការរលត់ទៅការកាត់ឡើងនឹងការរលត់ទៅអញ្ចឹងឃើញដល់ការកាត់ឡើងនឹងការរលត់ទៅនៃធម៌ទាំងឡាយហ្នឹងណាអញ្ចឹងគឺថាមិនបានធ្វើចិត្តរបស់លោកនឹងឲ្យញាប់ញ័រអញ្ចឹងទៅនេះជាគុណដែលមាននៅក្នុងប្រខេណាស្របរួចទៅក៏មានពលនៅប្រគិតថាអានចប់តែម្ដងទៅភិក្ខុកាលបើមានអធិស្ស្រ័យបង្អន់ទៅកាន់នេកមៈគឺព្រះរហັດផងមានអធិស្ស្រ័យបង្អន់ទៅកាន់សេចក្ដីស្ងាត់នៃចិត្តផងមានអធិស្ស្រ័យបង្អន់ទៅកាន់សេចក្ដីមិនព្យាបាទផងមានអធិស្ស្រ័យបង្អន់ទៅកាន់ធัวជាគ្រឿងអស់ទៅនៃឧបាទានផងមានអធិស្ស្រ័យបង្អន់ទៅកាន់ធัวជាគ្រឿងអស់ទៅនៃតណ្ហាផងមានអធិស្ស្រ័យបង្អន់ទៅកាន់សេចក្ដីមិនវង្វេងនៃចិត្តផងចិត្តក៏ផុតស្រឡះដោយប្រប័យព្រោះបានឃើញនៅសេចក្តីកើតនិងសេចក្តីរលត់នៃអាយតនៈកាលវិខុនោះមានចិត្តផុតស្រឡះហើយដោយប្រប័យមានចិត្តរងាប់ហើយដោយសេចក្តីចម្រើននៃកិច្ចដែលវិខុនោះបានធ្វើហើយក៏គ្មានកិច្ចដែលគួរនឹងធ្វើក៏គ្មានថ្មតាន់សត់មិនបានរំជួយដោយខ្យល់យ៉ាងណាមិញរូបសំឡេងក្លិនរសផស្សៈនិងធម្មារម្មណ៍ទាំងអស់ដែលជាទីគប់ចិត្តក្តីមិនជាទីគប់ចិត្តក្តីក៏ញ៉ាំងចិត្តរបស់ភិក្ខុជាតាតិបុគ្គលឲ្យញាប់ញ័រមិនបានយ៉ាងនោះដែរចិត្តរបស់ភិក្ខុនោះជាចិត្តស្ថិតនៅខ្ជាប់ខ្ជួនជាចិត្តផុតស្រឡះចាក់កិលេសហើយលោកពិចារណានៅសេចក្តីកើតនិងសេចក្តីរលត់នៃចិត្តនោះណាចឹងជាស្រ័យរបស់លោកមកអោនទៅក្នុងហេតុទាំង6ហ្នឹងហើយលោកមិនបានញាប់ញ័រដល់អំណាចនៃកិលេសរូបសំឡេងខាងដោះផុតតបៈធម្មារម្មណ៍ទុកណាល្អប៉និតជាទីគប់ចិត្តឬក៏មិនជាទីគប់ចិត្តអីយ៉ាងណាគឺថាមិនបានញ៉ាំងលោកឲ្យញាប់ញ័រប្រៀបដូចជាភ្នំតាន់ភ្នំថ្មតាន់សុតអញ្ចឹងបងវាអត់បានញាប់ញ័រទៅដល់ខ្យល់ហ្នឹងអញ្ចឹងរឿងសត្វលោដែលចេះតែញាប់ញ័រហ្នឹងវាមកអំពីនៅមានកិលេសជាគ្រឿងញាប់ញ័រហ្នឹងដល់នៅមានកិលេសជាគ្រឿងញាប់ញ័រហ្នឹងប៉ះប៉ុលអីបន្តិចហ្នឹងមិនបានទេបងតើបើព្រះរហន្តដែលលោកអស់កិលេសជាគ្រឿងញាប់ញ័រទៅលោកអត់កំប្រើកបាទកំប្រើកទៅបីថាល្អមិនល្អក្តីមិនដែលថាលោកនៅតែធម្មតារបស់លោកទេបានមកក្រោមនេះព្រះមានភិក្ខុបាទនេះគឺលោកប្រកាសនៅអរហត្តផលក្នុងសំណាក់ព្រះមានភិក្ខុនេះគឺប្រកាសចឹងណាបាទគ្រានោះព្រះមានប្រភិយត្រង់ត្រាស់ហៅភិក្ខុទាំងឡាយមកថាណែភិក្ខុទាំងឡាយពួកកុលបុត្រតែងប្រកាសគុណគឺអរហត្តផលយ៉ាងនេះឯងពួកកុលបុត្រទាំងនោះបានប្រកាសសេចក្តីនៃបុគ្គលជាអរហន្តផងមិនបានបង្អន់ខ្លួនទៅដោយអំនួតថាខ្លួនជាព្រះអរហន្តផងម្យ៉ាងទៀតក្នុងលោកនេះមានមោក្ខបរោះពួកខ្លះប្រកាសព្រះអរហត្តផលតំណងធ្វើដូចជាសោយលេងមោក្ខបរោះទាំងនោះតែងដល់នៅសេចក្តីចង្អៀតចង្អល់ក្នុងកាលជាខាងក្រោយមិនខានឡើយ
វាខុសគ្នាណាបងមួយប្រកាសទៅតាមសេចក្តីពិតមិនមែនតាមអំណួតអីទេថាខ្លួនជាព្រះអរហន្តនេះទេប៉ុន្តែមានអ្នកខ្លះហ្នឹងគាត់ថាប្រកាសព្រះអរហន្តព្រះរហត្តផលហ្នឹងគាត់ថាដូចតម្ដងដូចជាការសោយលេងអញ្ចឹងទៅអាហ្នឹងវាប្រព្រឹត្តតែដើម្បីសេចក្តីចង្អៀតចង្អល់ក្នុងការជាខាងក្រោយណាដូចជាវិខុសអីចឹងមិនតែចេះតែពូលប្រកាសអួតអត្តរិមនុស្សធម៌មែនហ្នឹងទេបើប្រកាសពូលអួតអត្តរិមនុស្សធម៌ដែលអត់មានពិតហ្នឹងគឺប្រព្រឹត្តជាបាត់បរាជិតអាហ្នឹងមិនជាគ្រឿងសោយលេងទេហើយក៏មិនប្រព្រឹត្តដើម្បីបានការគោរពការរាប់អានការបូជាដែរអានឹងវានឹងដល់នៅសេចក្តីចង្អៀតចង្អល់ក្នុងការជាក្រោយដែលព្រះអង្គដែរអញ្ចឹងបាទវិលេនោះព្រះមានប្រភិត្រង់ត្រាស់ហៅព្រះសោណៈដែលមានអាយុថាណេសោណៈអ្នកឯងធ្លាប់ចម្រើនធ្លាប់ចម្រើនដោយសេចក្តីសុខណេសោណៈឥឡូវនេះតថាគតអនុញ្ញាតស្បែកជើងមួយជាន់ឲ្យអ្នកអានេះដល់ចំណុចរបស់អនុញ្ញាតស្បែកជើងណាអញ្ចឹងក៏ព្រះអង្គមិនហ្នឹងគឺព្រះអង្គទទួលស្គាល់នៅការប្រកាសអរហត្តផលរបស់លោកមិនមែនដល់មនុស្សហើយក៏មិនមែនដើម្បីការសោយលេងដោយមុខខបរោះពួកខ្លះទេហើយអញ្ចឹងព្រះអង្គក៏អនុញ្ញាតនៅស្បែកជើងមួយជាន់ឲ្យលោកពាក់ដោយព្រះអង្គព្រះរីថាលោកនេះជាបុគ្គលដែលសម្បូរដោយសេចក្តីសុខតាមសុខកម្លជាតិណាបាទឥឡូវញាតិញោមចាំស្ដាប់មើលតើតើលោកព្រមទទួលពាក់ស្បែកជើងមួយជាន់ហ្នឹងបងអនុញ្ញាតឲ្យលោកពាក់ស្បែកជើងមួយជាន់បាទឥឡូវសួរតើលោកព្រមទទួលពាក់ទេញោមសាកគិតមើលលោកព្រមទទួលទេមើលតើឥឡូវចាំស្ដាប់បងបើមិនស្ដាប់គឺអត់ដឹងទេបងឆ្លើយមិនដឹងឆ្លើយថាម៉េចព្រះសោណៈនោះក្រាបទូលថាបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គបានលះបង់ប្រាក់ចំនួន80រទេះធំគឺមួយរទេះធំកំណត់2រទេះតូចជាង80រទេះធំ2វាស្មើនឹងប៉ុន្មានទេនោះ160រទេះតូចអូមួយរទេះធំវាស្មើនឹង2រទេះតូចអញ្ចឹង80រទេះធំនោះវាស្មើនឹង160រទេះតូចណាថាខ្ញុំព្រះអង្គបានលះបង់ប្រាក់ចំនួន80រទេះធំគឺមួយរទេះធំកំណត់2រទេះតូចអញ្ចឹងវាស្មើនឹង160រទេះតូចផងអញ្ចឹងទៅបានលះបង់នៅពួកសេនាប្រកបដោយដំរី7ផងឯមេសេនាទៀតណាញ៉ោមកលះបង់នៅពួកសេនាប្រកបដោយដំរី7ផងហើយបានចេញអំពីផ្ទះមកបោះក្នុងភាពនៃបកុលមិនមានប្រយោជន៍ដោយផ្ទះជន់ទាំងឡាយមកជានឹងពលតេះដៀលដល់ខ្ញុំព្រះអង្គថាសោណៈកោលិវិស័កបានលះបង់ប្រាក់ចំនួន80រទេះយ៉ាងធំផងបានលះបង់នៅពួកសេនាប្រកបដោយដំរី7ផងហើយបានចេញចាក់ផ្ទះចូលមកបួសក្នុងភាពនៃបុគ្គលមិនមានប្រយោជន៍ដោយផ្ទះឥឡូវនេះសោណៈកោលិវិស័កនៅចោចចម្ពាក់និងស្បែកជើងមួយជាន់
បើព្រះតេមានប្រភិយនឹងត្រង់អនុញ្ញាតដល់ភិក្ខុសង្ឃទើបខ្ញុំព្រះអង្គហ៊ានប្រើប្រាស់បើព្រះតេមានប្រភិយមិនត្រង់អនុញ្ញាតដល់ភិក្ខុសង្ឃទេខ្ញុំព្រះអង្គមិនហ៊ានប្រើប្រាស់ទេនៅពលចឹងហ្នឹងណាអូលោកលះបងមកមកកកហើយមកជាប់ស្វ័យជើងមកជន់ហ្នឹងចឹងគេនឹងតែដៀលលោកចឹងបើសិនជាព្រះសម្មាសម្ពុទ្ធព្រះអង្គអនុញ្ញាតដល់ភិក្ខុសង្ឃដល់ភិក្ខុសង្ឃផងលោកនឹងប្រើអញ្ចឹងយើងមើលនៅចំណុចហ្នឹងបានន័យថាពីដើមឡើយភិក្ខុអត់មានប្រើស្វ័យជើងទេញាតិនោះអត់ប្រើស្វ័យជើងណាតើបតែរឿងព្រះសោណៈហ្នឹងតើបានព្រះសម្មាសម្ពុទ្ធព្រះអង្គអនុញ្ញាតឲ្យប្រើស្វ័យជើងឲ្យព្រះសោណៈអនុញ្ញាតស្វ័យជើងមកជាន់នៅព្រះសោណៈមិនតន់អនុញ្ញាតដល់ភិក្ខុទាំងឡាយទេបងបណ្ដែព្រះធរៈលោកអត់ព្រមបើសិនជាអនុញ្ញាតដល់ភិក្ខុសង្ឃផងអាហ្នឹងបានលោកប្រើដែរអញ្ចឹងបានរឿងនឹងជាហេតុទៅព្រោះនិទាននេះដំណើរនេះទើបព្រះមានប្រភិយត្រង់ធ្វើធម្មិកថាក្នុងវេលានោះហើយត្រង់ត្រាស់ហៅភិក្ខុទាំងឡាយមកថាមនេលភិក្ខុទាំងឡាយតថាគតអនុញ្ញាតនៅស្បែកជើងមួយជាន់ដល់ភិក្ខុទាំងឡាយភិក្ខុមិនត្រូវពាក់ស្បែកជើង2ជាន់មិនត្រូវពាក់ស្បែកជើង3ជាន់មិនត្រូវពាក់ស្បែកជើង4ជាន់ឡើងទៅទេភិក្ខុណាពាក់ត្រូវបាត់ប្រកបបលៃថាអនុជានិមិភិកវេអេកបលាសិកំឧបាណាំងអ្នកភិក្ខុវេតិគុណាឧបាណាធិរេតពាអ្នកតិគុណាឧបាណាធិរេតពាអ្នកកណាំងកណុបាណាធិរេតពាយោធិរយៈបតិតុកដាសៈយ៉ាងប្រុសរឿងព្រះធរៈហ្នឹងបានព្រះមានភិក្ខុព្រះអង្គអនុញ្ញាតឲ្យភិក្ខុពាក់ស្បែកជើងមួយជាន់ពាក់មួយជាន់បាន2ជាន់មិនបាន3ជាន់មិនបាន4ជាន់ឡើងទៅមិនបានទេពាក់ស្បែកជើងមួយជាន់បាន2ជាន់ឡើងទៅកណាបាភិក្ខុហ៊ានពាក់ត្រូវបាត់ប្រកបហ្នឹងយ៉ាងមើលរឿងដែលព្រះអង្គអនុញ្ញាតស្បែកជើងហ្នឹងវាមានរឿងរ៉ាវជាប់នឹងព្រះធរៈព្រះសោណៈហ្នឹងចឹងវាដើមឡើយវិខទាំងឡាយអត់លោកអត់ពាក់ស្បែកជើងហើយសម័យយើងសពថ្ងៃហ្នឹងមិនពាក់ស្បែកជើងហ្នឹងគេថាមិនល្អណានោះមកទៅស្រុកគេអីដូចធ្លាប់លើកឡើងដែរពីសិលមុនអីចឹងណាគេថាស្រុកនេះអត់ពាក់ស្បែកជើងបានទេបានណាបើអាត្មាពាក់ទៅដល់នោះហើយឃើញអីផងអត់ពាក់អំបានគាត់ថាអត់ពាក់អំបានណាគាត់ស្មាអត់ទៅអត់ពាក់ស្បែកជើងវិញបានរឿងអីមិនបានគាត់ស្មាពាក់អត់ពាក់ទៅដល់ហើយអាហ្នឹងមកវិញយើងចេះតែគិតទៅហើយស្រុកខ្មែរហ្នឹងក៏អញ្ចឹងដែរបាទពាក់ស្បែកជើងហ្នឹងខ្លះគាត់អត់យល់ណាបាទអត់យល់រឿងធម៌ឬវិន័យនៃព្រះសម្មាសម្ពុទ្ធព្រះអង្គបញ្ញត្តិដែលព្រះអង្គអនុញ្ញាតទៅគាត់អត់យល់អណបើមិនយល់ចេះតែគិតក្នុងរឿងផ្សេងផ្សេងហើយការលើកថងសម័យឥឡូវហ្នឹងក៏សបោមេរោគអត់ពាក់អីចឹងនៅខ្លាចឆ្លងរោគយុគសម័យនោះអត់មានមេរោគហ្នឹងមែនទេ
រឿងមេរោគនោះវាមិនចេះតែឆ្លងទេញាតិយមបាច់ទៅភ័យពេកនោះព្រះអង្គសំដែងថាបាតដៃអត់មានដំបៅបុគ្គលអាចនាំឆ្នាំពឹសទៅបាតដៃបានណាញាតិយមឆ្នាំពឹសវាមិនជ្រាបចូលបាតដៃនឹងទេបន្តែបើសិនជាបាតដៃមានដំបៅនាំឆ្នាំពឹសទៅអានឹងមិនទនាទេឆ្នាំពឹសវាអាចជ្រាបចូលអញ្ចឹងយើងមិនបដិសេធទេព្រោះតែយើងមិនចេះប្រយ័ត្នប្រយែងអនាម័យអីចឹងទៅវាអាចឆ្លងរោគឆ្លងអីចឹងបើនេថាក្នុងផងនៅវិន័យព្រះសម្មាសម្ពុទ្ធព្រះអង្គបញ្ញត្តិយើងចេះប្រយ័ត្នប្រយែងទៅអនាម័យត្រឹមត្រូវទៅវាអីទេនោះបាច់ភ័យបាច់បារម្ភអីពេកទេព្រោះរឿងឈឺរឿងចាស់រឿងស្លាប់ហ្នឹងវាធម្មតាទៅហើយយ៉ាងក្រំថាយើងចេះប្រយ័ត្នប្រយែងទៅឈឺក៏ទៅពេទ្យទៅឲ្យពេទ្យគេមើលជាបាលអីត្រឹមត្រូវទៅចំណុចនេះតកតងជាចំណុចនៃសេចក្តីអនុញ្ញាតជាខាងដើមនៅមានបន្តទៀតនេះនោមបន្តទៀតទាំងឥឡូវរឿងតទៀតនេះចាំស្ដាប់ថ្ងៃក្រោយទៅថ្ងៃនឹងស្ដាប់ប៉ុណ្ណឹងសិនទៅបន្តែនៅមានរឿងតទៀតញាតិញោមកុំតន់កាន់យកតែប៉ុណ្ណឹងបើញាតិញោមចង់ដឹងទៀតនៅមានរឿងតទៀតបងតទៅទៀតនឹងព្រះអង្គអនុញ្ញាតឲ្យពាក់2ជាន់3ជាន់4ជាន់ឡើងទៅអីចឹងទៅក៏